뽕 완다 브이로스타 어건 전나라 뽕 완다 브이로스타 주모사 완다 브라더랩이 멍바넛 반야의 사하의 지영 메모 빨식띠오 바이찬 เออเปรดเด้อได้ญาติลูกสามสายประหยัดเนี่ยกูนอัดเนี่ยได้อันนั้นตลบไอ้นั่นผ่าลมุกเตียญอมให้ញយแสงอู้เหลือเหลือพนมเหลือพนมเหลือพนมนี่นั่นไงจังเอามาพลองโอ้ไอ้แม่งจะมากวาดอ่ะอายุเอ้ยอายุเอ้ยហត់តើអីហត់តើអីណាក្រាមទៅក្រោយអេពួកអឺដាច់បាត់អឺចប់តែខ្ញុំឃើញវាវានៅលើភ្នំហ្នឹងដែរអត់អីអត់អីមើលតែក្រោយហ្នឹងអូអត់មានផេនគីឡាខ្ញុំមានច្រើនណាស់ចង់បានមែនមកខ្ញុំទៅហើយណែយកយ៉ាងយកយ៉ាងណែយកយកណែណែណែមកនេះមកនេះមកនេះមកយ៉ាតែណឹងវិញអូខេណែណែចុយវាមកពីក្រោយមកពីក្រោយនេះនេះនេះមកយកនេះយកនេះយកនេះសេះសេះសេះណែយកយកវាមកពីក្រោយច្រើនអរេខាងនេះលើភ្នំនេះក៏មានវាមើលឃើញអូអានោះបាញ់នោះបាញ់អានោះបាញ់កែវសូនងាប់បាយដល់បាក់ជ័យណាគេបាញ់វាអូមកចិត្តហ្នឹងមកចិត្តហ្នឹងមកចិត្តហ្នឹងមកចិត្តមកចិត្តមកចិត្តដៃដាំដងមកដាំដងមកហ្នឹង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 ខ្ញុំឡើងលើភ្នំមើលតិចជ័យក៏ស៊ីស្រួលមែនងាប់អញហ្នឹងអាលេងក្តោយទេអាលេងរបៀបឯងហ្នឹងលេងក្តោយទេអាកាថាកាថាអញ្ចឹងអញឆ្ងល់ឯងណាអើយឯងនឹងរស់ក្តោយទេអញអើយអាចឈប់លេងអាដល់លើភ្នំអឺឈប់ទៅខ្ញុំខ្លាចដាច់ខ្មោចដាច់ហ្គេម3ម៉ូតូឡើយ3ម៉ូតូមិនអត់យល់ដាច់ហ្គេមណោះញុញនេះដាច់ហ្គេមមុខនោះញុញអាចបងបងបងនេះលៃលើភ្នំដៅដៅដៅខ្ញុំម៉ាកឯងគេបាញ់មកពីមិញនេះខ្ញុំចូលផ្ទះចូលផ្ទះចូលផ្ទះក្នុងសូនខ្ញុំមើលអត់ឃើញអរិយអរិយភ្នំឆ្វេងស្ដាំនំលៃថ្មនេះនេះនេះមួយនេះចេញខ្ញុំមើលអត់ឃើញគ្របផៅខ្ញុំដល់ខាងនេះមើលអត់ឃើញថ្ងៃឡើងមកតិចទេអូខ្ញុំឃើញតែឃើញដល់នេះវិញគិតមិនខ្ញុំលើនេះស្ដាប់មួយទៀតស្ដាប់មួយទៀតចូលមករត់វាបាក់ក្បាលវាមួយសិនចូលរត់ស្វែងស្ដាំស្វែងស្ដាំណក់មួយបតក់ក្បាលជួយម៉ែពីរក្បាលអង្គីអត់មានខោឲ្យប៉ោយពួកម៉ាក់វាជួយហ្នឹងនៅចង្ងាយមេឃពួកម៉ាក់វាជួយហ៎ជួយម៉ែអំ16នេះមួយទៀតមួយទៀតនៅឆ្ងាយបងនៅស្រាំដៃឆ្ងាយអូឃើញឃើញជួយម៉ែអំ16ក្បាលពីរគ្រាប់អត់មានឲ្យខោមកបៀមកប៉ាក់មកប៉ាក់អូមកមួយទៀតហ៎ហើយនៅស្ងៀមបន្តិចអាផ្លោកជួយម៉ែគប់វាមិនមិនឃើញខ្ញុំខ្ញុំគប់បដាយអឺតាមដៃទៀតអូមកលើភ្នំទៀតនេះ
ចៃបាល់បែបចាប់បាត់ហើយខ្ញុំចាប់ហើយខ្ញុំម្នាក់ឯងខ្ញុំទប់ឲ្យជាប់ខ្ញុំម្នាក់ឯងខ្ញុំទប់អត់ជាប់មែនតាវាអាវែ3មួយវែ3ណាមិញខ្ញុំម្នាក់ឯងទប់អត់ជាប់ហើយចុយចូលសូនមកណាណាអាវែ3មួយ3បាញ់មិញគួរតែណុកបាញ់វាឡើងចិត្តដាច់ហ្នឹងទុកឲ្យពួកវាបាញ់គ្នាសិនណាខ្ញុំនៅក្នុង zone ហើយខ្ញុំថាទុកឲ្យពួកវាបាញ់គ្នាសិនឲ្យបាញ់គ្នាសិនពួកឯងអឺធូស៊ីមកវាអានេះធូស៊ីអាចចុយគ្នាបាញ់ពួកឯងចែតែធ្លាក់បែកឲ្យវាដាក់មកទៀតអត់ណាដុចដុចចុយភ្លេចដាក់ប៊ូសមួយថ្ងៃហើយលាក់ម្ដងឲ្យធ្លាក់ទៀតវាមិនដែលបាញ់ទៅដាច់ហ្គេមបាញ់មួយស្មាលសំលេងដូចខែមខ្លាំងដាច់ហ្គេមពាក់អាវមិនដែលឃើញដោះពាក់ដោះមិនដែលឃើញអាវពាក់អាវមិនដែលឃើញដោះពាក់ដោះមិនដែលឃើញអាវពាក់អាវមិនដែលឃើញដោះពាក់អស់មិនដែលឃើញអាវពាក់អាវមិនដែលឃើញដោះពាក់ដោះមិនដែលឃើញអាវពាក់អាវមិនដែលឃើញដោះពាក់អស់មិនដែលឃើញដោះអត់ប្រយោជន៍ពីនៅក្រៅ zone ទៀតអាញ់ចំឡើងខ្ញុំមើលឆ្វេងណាស្ដាំមកវិញជួយឡើងទៅអីក្នុងនេះល្អអត់អត់ល្អអូនៅទៀតចូលចិត្តមកស្ដាំអស់ស្ដាំអស់អូយសោះគ្នាច្រើនណាស់ប្រាដើយចុយអានឹងបន្ទូអីគេអាគេគប់គ្នានឹងនោះនោះយ៉ាងនោះយ៉ាងខ្ញុំមើលឃើញខ្ញុំចាំងថ្ងៃខ្ញុំចាំងថ្ងៃខ្ញុំចាំងថ្ងៃខ្ញុំមើលឃើញខ្ញុំចាំងថ្ងៃខ្ញុំចាំងថ្ងៃខ្ញុំមើលឃើញនេះចូលសួនមកបាច់ឡាខ្ញុំចាំងថ្ងៃខ្ញុំមើលឃើញនេះជួយនេះហើយទៀតបោះណាមកអូយបួយម៉ែវាចាំងថ្ងៃមើលឃើញបាញ់អត់ទៅណាចុយហ្នឹងអាវែ3មើលវែ3ណាអាបាញ់ខ្ញុំបាច់វាអត់ដាច់អើយខ្ញុំអត់មានដឹងកណ្ដុងខ្ញុំទៅនៅណាចេះរ៉េហ្នឹងហើយត្រូវដែរចាំងថ្ងៃបាយទៅអឺអញមិនទៅទៀតណា